សួស្តីបងប្អូនអរគ្នាវីដេអូមុនខ្ញុំបានបរៀនបងប្អូនអរគ្នាហើយពីការដាក់ buy sell ជាមួយនឹង buy stop sell stop ហើយវីដេអូនេះខ្ញុំនឹងបរៀនបងប្អូនអរគ្នាពីការដាក់ buy stop limit ជាមួយនឹង sell stop limit ហើយចំពោះដាក់ buy stop limit sell stop limit នេះគឺដាក់គោលម្ដងអីគេអញ្ចឹងខ្ញុំនឹងប្រាប់បងប្អូនលម្អិតណាអញ្ចឹងដើម្បីដាក់ buy stop sell stop បានគឺយើងចូលមកត្រង់នេះយើងធ្លាប់ចូលលើមុនហ្នឹងកន្លែង buy stop sell stop ហ្នឹងអញ្ចឹងឥឡូវយើងទៅដល់ buy stop limit sell stop limit គឺយើងចុចលើវងហ្នឹងមកអញ្ចឹងយើងចុចលើ tray ឡើងលើនេះមកអូខេអញ្ចឹងយើងអស់មកខាងពីស្ដាំទៅឆ្វេងនេះកន្លែងនេះអញ្ចឹងយើងនឹងឃើញពាក្យនេះ buy stop limit ជាមួយនឹង sell stop limit ណាអញ្ចឹងដើម្បីដាក់ buy stop limit sell stop limit នឹងបានអញ្ចឹងយើងត្រូវធ្វើម៉េចអញ្ចឹងដើម្បីដាក់ buy stop sell stop បានគឺយើងចុចមកលើ buy stop limit មកខ្ញុំសូមបញ្យល់បងប្អូនមួយណាអញ្ចឹងនៅពេលយើងដាក់ buy stop limit នឹងហើយនេះវានឹង load នេះវានឹង load អញ្ចឹងយើងណាអញ្ចឹងនៅពេលដែលវា load អញ្ចឹងហើយអញ្ចឹងនៅពេលដែលយើងគិតថានេះនៅពេលដែលតម្លៃវាបុកបែកតំបន់ហ្នឹងវាអាចនឹងឡើងទៅលើបន្តអញ្ចឹងយើងដាក់ buy stop នៅហ្នឹងចុះណាអញ្ចឹងដាក់ buy stop នៅហ្នឹងអញ្ចឹងមានន័យថានៅពេលដែលប្រាយនេះវាហក់ឡើងទៅប៉ះអាហ្នឹងវាអត់តន់បាយភ្លាមដូច buy stop ទៅទេអញ្ចឹងលុះត្រាតែវាហក់ឡើងទៅហើយវាចុះមកប៉ះអាខ្សែបន្ទាត់ហ្នឹងវិញអញ្ចឹងបានប្រាយហ្នឹងវាចាប់ផ្ដើមអូតូចូលលើយើង direct ណាអញ្ចឹងឧទាហរណ៍ថាខ្ញុំដាក់នៅហ្នឹងណាចឹងដាក់នៅហ្នឹងដាក់នៅហ្នឹងយើងគ្រាន់តែនេះមកអញ្ចឹងបន្ទាត់សនេះយើងគ្រាន់តែអូសមកឲ្យលើគ្នាមកនេះបន្ទាត់សហ្នឹងនៅពេលដែលយើងអូសឲ្យលើគ្នាមកអញ្ចឹងនៅពេលដែលបន្ទាត់សមួយបន្ទាត់ខៀវនឹងអូសលើគ្នានៅពេលដែលប្រាយនឹងហក់ឡើងទៅគឺវាផុតអាតម្លៃបន្ទាត់នឹងហើយវាអត់តន់បាយឲ្យយើងភ្លាមដូច buy stop ទេណាអញ្ចឹងវាឡើងទៅផុតភ្លាមវាចុះមកវិញចាក់កន្លែងហ្នឹងបានវាបាយអូតូម៉ាទិកឲ្យយើងណាអញ្ចឹងដើម្បីសិតបានយើងចុចអានេះមកនេះណាហើយយើងដាក់នេះ flash buy stop limit អូខេ buy stop limit ណាអញ្ចឹងបើសិនជាក្នុងករណីយើងចង់ដាក់ SL ដាក់អីគឺយើងអាចដាក់បានណាអញ្ចឹងយើងចុចលើហ្នឹងមកហើយយើងមានពាក្យ SLTP នេះណាចុច SL មកដាក់ SL ធម្មតាចុះណាអញ្ចឹងនៅពេលដែលវាបាយដល់ហើយយើងទុក SL វាធម្មតាហើយ TV យើងយកធម្មតា TP យើងយកធម្មតាអីចុះណាអញ្ចឹងនៅពេលដែលយើងសិតនេះហើយយើងសិតហើយវានឹងអូតូម៉ាទិកឲ្យយើងអូខេពេលយើងសិតយើង modify មកអូខេអញ្ចឹងមានន័យថាប្រាយនៅពេលដែលវាហក់ឡើងពីតម្លៃហ្នឹងទៅដល់ហ្នឹងវាអត់តន់បាយភ្លាមទេវាហក់ឡើងទៅហើយវាចុះមកចាក់តម្លៃហ្នឹងវិញបានវាបាយឲ្យយើង direct ណាបាយឲ្យយើងអូតូម៉ាទិកនៅហ្នឹងហ្មងអញ្ចឹងបើសិនជាវាបាយហើយវាធ្លាក់មកប៉ះក្រោមនេះមានតែប៉ះ SL ឬក៏ប៉ះការខាតរបស់យើងតែបើសិនជាទៅលើនេះគឺប៉ះការចំណេញរបស់យើងណាអូខេអញ្ចឹងbuy stop limit មានប៉ុណ្ណឹងឥឡូវខ្ញុំចូលដល់ sell stop limit វិញណាតែខ្ញុំសូមលុប portion នឹងចោលខ្ញុំខ្លាចជាប់របស់ខ្ញុំណាខ្ញុំខ្លាចជាប់របស់ខ្ញុំព្រោះខ្លាចខូចទិន្នន័យរបស់ខ្ញុំណាអញ្ចឹងខ្ញុំសូមលុបចេញវិញលុបចេញយើងអាចចុចពីលើបន្ទាត់នឹងក៏បានណាពីបន្ទាត់នឹងក៏បាននេះអូមកលើនេះក៏បានណាហើយពាក្យ delete នេះក៏បានដែរឬក៏យើងចូលមួយទៀតនេះយើងចូលមកកន្លែងនេះចូលមក thread នេះពាក្យ thread នេះចុច thread ហ្នឹងក៏បាននេះវាមានពាក្យ flash នេះអញ្ចឹងយើងអស់ពីស្ដាំមកឆ្វេងមកនេះហើយមានសញ្ញាព្រួញមួយ tick ហ្នឹងក្រហមហ្នឹងចុចពីលើហ្នឹងក៏បានហើយមានពាក្យ delete ចោលទេណាអូខេអញ្ចឹងយើងចូលមកឆាតយើងវិញអូខេអញ្ចឹងចំពោះ sell stop limit មិនវិញណាsell stop limit ណា
ចំពោះ set stop limit គឺយើងចូលមិនឥឡូវឧទាហរណ៍ថាប្រៃហ្នឹងវាអត់ឡើងដល់លើហ្នឹងយើងគិតថាប្រៃហ្នឹងវាហក់ធ្លាក់បែកនៅតំបន់នេះវានឹងចុះមកក្រោមយកមកអញ្ចឹងយើងអាចដាក់ set stop limit បានគឺយើងចូលឡើងនេះដែរមកអូខេហើយចូលបន្តឡើងលើនេះវិញនេះហើយវាមានពាក្យ set stop limit នេះចុច set stop limit ហ្នឹងណាអូខេយើងចុចលើឆាតវិញអូខេនេះអញ្ចឹងវានឹងចេញបន្ត set stop limit ឲ្យយើងវិញនេះអញ្ចឹងយើងអស់មកឧទាហរណ៍ថាប្រាយវាបែកនៅតំបន់នេះ5180អញ្ចឹងយើងគិតថានៅពេលវាបែកអាហ្នឹងមកក្រោមវានឹងធ្លាក់មកក្រោមមកអញ្ចឹងយើងដាក់ set stop limit នៅហ្នឹងអស់បន្តសឲ្យលើគ្នាមកនៅពេលដែលយើងអស់បន្តសជាមួយបន្តនេះលើគ្នាហ្នឹងហើយអ្នកវាចេញព្រួយអញ្ចឹងមិនយើងចុច modify បានណាអញ្ចឹងនៅពេលដែលយើងដាក់អញ្ចឹងហើយអញ្ចឹងនៅពេលដែលផ្សារហ្នឹងចុះមកដល់តម្លៃហ្នឹងគឺវាអត់តន់ sell ឲ្យយើងភ្លាមទេណាគឺវាចុះមកហើយវាឡើងវាចុះមកហើយវាឡើងទៅចាក់តម្លៃហ្នឹងវិញហើយបានវា sell automatic ឲ្យយើងណាហើយយើងក៏អាចដាក់ SL ដាក់ TP ឲ្យហើយមុនបានណាបើថា SL យើងដាក់មក SL នេះ SL ហើយយើងដាក់នៅនេះចុះណាហើយអញ្ចឹង TP យើងដាក់នៅណា TP យើងដាក់នៅចុងវិកអញ្ចឹងណាអញ្ចឹងនៅពេលដែលតម្លៃហ្នឹងអ្នកវាចុះមកវាធ្លាក់បាយតំណឹងវាអត់តលក់យើងអត់តលក់យើងភ្លាមទេវាចុះមកហើយវា retest ទៅចាក់អាហ្នឹងវិញបានវា sell ឲ្យយើង sell automatic ឲ្យយើងណាហើយបើសិនជា price នឹងបន្តចុះមកទៀតគឺដល់ TP របស់យើងណាដូចបើសិនជា price នឹងបុកទៅលើវិញគឺប៉ា SL យើងណាអញ្ចឹងបាយ stop set stop មានតែប៉ុណ្្នឹងណាអញ្ចឹងវីដេអូក្រោយខ្ញុំនឹងបរៀនបងប្អូនអរគ្នាពីការដាក់មើល setting នៅ Amplify មួយចំនួនជាមួយនឹងដាក់ history ដែលដូចថាខ្ញុំ trade ដូចជាដើមណាអញ្ចឹងអានេះយើងចុច modify មកវានឹង automatic ឲ្យយើងណាអូខេខ្វះអញ្ចឹងយើងចង់លុបវិញណាចុចនេះមកចុចឡើងទៅលើអូខេអញ្ចឹងមានភាពឃើញ delete ចោលទៅក៏បានដែរអញ្ចឹង portion ហ្នឹងដាច់អញ្ចឹងវីដេអូក្រោយខ្ញុំនឹងបរៀនបងប្អូនអរគ្នាពីការនេះដាក់ history ឬក៏ setting មួយចំនួនទៅលើAmplify ហ្នឹងដើម្បីបងប្អូនអរគ្នាងាយស្រួលមើលណាអានេះជា history ដែលយើង trade មកណា account របស់ខ្ញុំណាហ្នឹងហើយហើយចំពោះនេះគឺ history ណាដែលខ្ញុំ trade ក្នុងសប្តាហ៍ហ្នឹងណាផលចំណេញណាអញ្ចឹងវីដេអូហ្នឹងមានប៉ុណ្ណឹងណាអរគុណបងប្អូនអរគ្នាជួបគ្នាវីដេអូក្រោយ